បដូចក្នុងវគ្គឱកាសនេះអាត្មាភាពបានទទួលតំណែងនាទីជាអង្គធម្មកថាមួយរូបដែលមានសិទ្ធិខាងជ្រើសរើសយកនៅធម៌មកសម្ដែងដើម្បីតម្រូវទៅតាមបុណ្យដែលអស់លោកបានកសាងក្នុងពេលនេះផងនិងឲ្យសមទៅតាមកាលវេលាផងដូច្នេះជាដំបូងនេះអាត្មាសូមចម្រើនពរទាំងឡាយ5ប្រការគឺអាយុ1វណ្ណៈ1សុខៈ1ពលៈ1និងបដិភានៈ1ពរទាំង5ប្រការនេះចូលចម្រើនកើតមានដល់ក្រុមគ្រួសារទាំងអស់របស់អស់លោកដែលបានអញ្ជើញមកប្រជុំគ្នាក្នុងទីនេះក្តីមិនបានអញ្ជើញមកក្តីក្នុងឱកាសពេលនេះអស់លោកដែលបានអញ្ជើញមកគឺសុទ្ធតែមានវត្ថុបំណងចង់ក្រេបយកនៅទឹកដមពោលគឺពុទ្ធដីការបស់ព្រះដែលអាត្មាភាពនឹងសម្ដែងក្នុងពេលឥឡូវនេះព្រោះអស់លោកហាក់ដូចជាមិនចេះនឿយណាយធុញទ្រាន់សោះក្នុងការស្ដាប់នៅព្រះធម៌ប៉ុន្តែអាត្មាភាពសូមអភ័យទោសជាមុនចំពោះអស់លោកអ្នកនៅពាក្យសម្ដីណាដែលឆ្កំឆ្គងមិនសមរម្យតាមអធ្យាស្រ័យនិស្ស័យចិត្តថ្លើមរបស់អស់លោកត្បិតកំហុសទាំងឡាយតែងមានដល់អ្នកដែលបានធ្វើអ្នកដែលនិយាយជាធម្មតាមិនដែលមានកំហុសអ្វីដល់អ្នកដែលនៅស្ងៀមនោះទេបុណ្យពុទ្ធាពិសេសនេះបើចាត់ជារបៀបដែលគេធ្លាប់ប្រតិបត្តិដោយខ្វះការពិចារណានោះមាន6យ៉ាងណាញាតិញោមទី1ចងព្រះពុទ្ធរូបចាស់និងថ្មីឲ្យឆ្លងបារមីគ្នាទី2ពិធីបញ្ចុះលក្ខណៈឬហៅថាមហាបរិសលក្ខណៈ33ដែលព្រះអង្គមានស្រាប់ទៅហើយទី3ពិធីបើកព្រះនេត្រនេះហៅថាបើកព្រះនេត្ររបស់ព្រះមាន5ដែលព្រះអង្គមានស្រេចទៅហើយនោះគឺមង្សចក្ខុណាព្រះនេត្រធម្មតា1ទិបចក្ខុព្រះនេត្រទិប1បញ្ញាចក្ខុព្រះនេត្រឃើញនៅអរិយសច្ចៈទាំង4ពុទ្ធចក្ខុព្រះនេត្រឃើញនិស្ស័យរបស់សត្វ1សមណចក្ខុគឺព្រះនេត្រឃើញមនុស្សជុំវិញ1ទី4ពិធីផ្ចាញ់មាជាកិច្ចដ៏ក្រោតក្រៀតពិធីនេះព្រះអង្គបានផ្ចាញ់ព្រះអង្គរួចស្រេចទៅហើយណាញាតិញោមរីឯពាក្យថាមាននេះមាន5យ៉ាង1ខន្តមានឹងគឺខណ្ឌ5បានដល់រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណទី2កិលេសមានេះគឺជាកិលេសបានដល់រាគៈទោសៈមោហៈដែលជាតួកិលេសធ្វើឲ្យបុរសស្ត្រីឲ្យមានសេចក្តីក្តៅក្រហល់ក្រហាយនៅក្នុងចិត្តទី3អភិសង្ខារមាគឺសេចក្តីប្រាថ្នាក្នុងភពទាំង3ទី4មច្ចុមាគឺសេចក្តីស្លាប់ទី5ទេវបុត្រមានឹងគឺជាកូនទេវបុត្រឬកូនរបស់អ្នកដែលធ្លាប់ទទួលនៅសេចក្តីសុខដ៏វិចិត្រវិចង់ត្រចះត្រចង់ដូចជាទេវតាក្នុងព្រះពុទ្ធសាសនាបើគិតទៅសុទ្ធតែកើតឡើងដោយសារស្នាដៃជាងនិងអ្នកស្រឡាញ់ព្រោះព្រះពុទ្ធរូបនេះកើតក្នុងពុទ្ធសករាជកន្លងទៅបាន400ឆ្នាំ
មិនមែនកើតមកពីជំនាន់ពុទ្ធកាលនេះទេព្រោះអ្នកវិទ្យាសាស្ត្រណាបានស្រាវជ្រាវទៅឃើញនៅប្រទេសឥណ្ឌាមុនគេបានសាងទុកជាច្រើនឃើញដំណើរពុទ្ធចេតិយព្រះពុទ្ធរូបនេះកើតមុនគេបង្អស់នៅប្រទេសកន្ធរៈព្រះបាទនេះមានចិត្តជ្រះថ្លាសាងឡើងដូចជាព្រះបាទធម្មសោកដែរបន្ទាប់មកពួកយោជនជាតិក្រិចចេះតែសាងតមកអំពីថ្មខ្លះឈើខ្លះតាមបែបផ្សេងតាំងពីកាលនោះមករីឯព្រះពុទ្ធរូបនោះមាន5សន្តានទី1វតកមុទ្រៈណាដែលគេសរសេរថាវតកផាត់លើ1មោសឧតោជឹងយោអានថាវតកមុទ្រៈណាទ្រង់ប្រភ្នែនផ្ងាប្រហោះស្ដាំដាក់លើប្រហោះឆ្វេងព្រះអង្គធ្វើសមាធិទី2ភូមិសមុទ្រៈណាដែលអានដែលប្រកបថាភោសឧមោសអ៊ីដាក់សជើងសមោសឧតោជើងរអានថាភូមិសមុទ្រៈណាទ្រង់មានប្រភ្នែនដូចជាសមាធិដែរប៉ុន្តែដាក់ព្រះហស្ថចុះទៅផែនដីទ្រង់ផ្ចាញ់មេទី3ធម្មចមុទ្រៈណាធម្មចមុទ្រៈហ្នឹងគឺគេអានមោធัวមោជើងមោចកជើងរមោសឧតោជើងរអានថាធម្មចមុទ្រៈណាទ្រង់ប្រភ្នែនប្រហោះដាក់លើឧតោក្តោបប្រហោះខ្លះលាតខ្លះដូចកងចក្រនេះហៅថាព្រះអង្គសម្ដែងធម្មចក្រទី4អភិយមុទ្រៈណាអានថាអភោយោមោសឧតោជើងរអភិយមុទ្រៈណាទ្រង់ប្រភ្នែនខ្លះឈរខ្លះលាប្រហោះចេញខ្លះចូលខ្លះគឺថាព្រះពុទ្ធរូបនេះគឺព្រះអង្គឲ្យអភ័យដល់សត្វទី5វរៈមុទ្រៈណាប្រកបថាវរោមោសឧតោជើងរហើយដាក់ស្អាតពីមុខអានថាវរៈមុទ្រៈណាទ្រង់បំបែកបាតព្រះហស្ថទាំងពីរសំយងចុះទៅខាងមុខទ្រង់ភ្នែនខ្លះឈរខ្លះគឺព្រះអង្គប្រទានពរដល់សត្វហើយនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្របាលីពុទ្ធាពិសេសនិងពុទ្ធជ័យមង្គលជាយន្តោដើម្បីសរសើរគុណបារមីដែលព្រះអង្គទ្រង់ឈ្នះនៅពលមេរួចនិមន្តធម្មកថាសម្ដែងធម្មទេសនារៀបរាប់អំពីពុទ្ធប្រវត្តិដែលយើងជ្រះថ្លាជាមួយព្រះសង្ឃក៏ទុកដូចជាកិច្ចបុណ្យពុទ្ធាពិសេសឆ្លងព្រះពុទ្ធរូបដ៏ប្រសើរនេះមិនចាំបាច់ធ្វើឲ្យលើសពីនេះទៀតទេដរាបណាដល់នាំឲ្យថោកទាបដល់កិត្តិយសនិងកិត្តិស័ព្ទនៃព្រះបរមគ្រូជាអម្ចាស់នៃយើងសាធុវោហើយសាធុសពបរោះប្រុសស្រីទាំងឡាយការសម្ដែងប្រធរតកតអំពីបុណ្យពុទ្ធាពិសេសមកប៉ុណ្ណេះក៏ល្មមសមគួរនឹងបញ្ចប់នៅប្រធរទេសនាតែមុននឹងបញ្ចប់ក៏សូមឧទ្ទិសកុសលពុញ្ញរាសីនេះនៅចំពោះសពសត្វទាំងអស់នៅក្នុងត្រៃភពដែលមាននិស្ស័យគួរដល់ទទួលផលបានសូមឲ្យសពសត្វទាំងអស់នោះប្រកបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការធម៌ទេសនាក៏លមមសំកាលវេលាតែប៉ុណ្ណេះឯងអេវ៉ាំងបុទ្ធੰ शरणं
gacchami dhammam saranam gacchami sangham saranam gacchami.កូនប្រុសកូនស្រីពុកលាអើលាត្រានត្រាយទាំងទឹកភ្នែកអរាតានតាំងឯទ្រូងស្ទើបែ